ទិដ្ឋិមួយប្រកបដោយមង្គលល្អឬល្អយាមល្អនៅពេលភ្លឺស្វាងល្អជាថ្ងៃឆ្លងបុណ្យចម្រើនបជននឹងរាប់បាតព្រះសង្ឃ108អង្គដែលមានចំនួន5វត្តហើយមហាឧបាអគ្គមហាឧបាសិកាពុទ្ធសាសនុបឋមអុកសុផនឥឡូវនេះឃើញវត្តមានរបស់មហាឧបាសកមហាឧបាសិកាកំពុងតែដើរប្រគេននៅយាគូគឺបបរស្ពេលព្រឹកសម្រាប់ព្រះសង្ឃទាំង5វត្តនោះបាទបបិទ្ធព្រះសក្យមុនីបរមគ្រូសម្មាសម្ពុទ្ធវិសុទ្ធគុណព្រះអង្គទ្រង់យានមានការជ្រាបច្បាស់ត្រាស់ដឹងក្នុងលោកទោះបីព្រះអង្គយាងចូលកាន់ព្រះនិព្វានបាត់ពីរូបព្រះកាយអស់កាលជាយូរអង្វែងទៅហើយក៏ពិតមែនប៉ុន្តែទ្រង់បានបដិស្ថានទុកនៅព្រះវិសុទ្ធវិទ្យគឺព្រះធម៌និងព្រះវិន័យដ៏បរិសុទ្ធវិសេសទុកជាតំណាងរបស់ព្រះអង្គទ្រង់ប្រគុណរបស់ព្រះអង្គក៏នៅមានប្រកបទាំងព្រះសារីរិកធាតុនិងព្រះពុទ្ធរូបស្នងព្រះអង្គក៏មានប្រកបដែរសូមព្រះដ៏មានបុណ្យជាបរមសាស្តាទ្រង់ព្រះមេត្តាទទួលនៅគ្រឿងសក្ការៈបូជាដែលមានទានធូបនិងផ្កាជាដើមនេះសូមបូជាថ្វាយចំពោះព្រះសម្មាសម្ពុទ្ធអង្គនោះព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃរតនៈទាំង3ដោយសេចក្តីគោរពសភុនតោទេវសង្ឃិយោបពិតអស់ពពួកទីបនិកអមមេឃទាំង10000សែនចកកោតចក្រវាលទាំងឡាយដែលមានទេវតាថិតថែរក្សានៅនាជ្រោះជ្រងចលងដងអូគិរីបុព្វតាសីមាព្រះវិហារអជារញ្ញវាគុហានាភពផែនដែនប្រតិពីជាប្រធានសាក្សីត្បិតអីថ្ងៃនេះជាពិធីបុណ្យឆ្លងនៃបុណ្យចម្រើនបជនរាប់បាតព្រះសង្ឃ108អង្គក្រោមការរៀបចំចាត់ចែងខ្នះខ្នែងរបស់ក្រុមគ្រួសារអគ្គមហាឧបាសិកាពុទ្ធសាសនុបឋមអុកផនដែលមានប្រជជន84ឈានចូល85ឆ្នាំកាលពីម្សិលមិញក៏បានរៀបចំចប់សពគ្រប់នៅកម្មវិធីប្រពៃណីខ្មែរស្រែក្រុងមានកិច្ចពិធីសែនក្រុងពលីមានកិច្ចពិធីសូត្រមន្តចម្រើនព្រះបរិត្តសម្ដែងធម៌ទេសនាចប់សពគ្រប់យប់មិញទៅត្រូវពេលព្រឹកនេះម៉ោង7រៀបចំប្រគេនយាគូដល់ព្រះសង្ឃទាំង108អង្គឆាន់ស្រេចទៅក៏សម្រាកបន្តិចធ្វើកិច្ចបន្តក្នុងគណៈនេះសម្ដេចព្រះមេគុណព្រះជាទីព្រះជាគណៈមានព្រះអនុគុណជាដើមព្រះចៅអធិការជាដើមក៏បាននិមន្តមកគ្រប់អង្គហើយក៏ប្រារព្ធពិធីកិច្ចនមស្ការសមាទានសិលដែលមានជាលំដាប់លំដោយដូចតទៅការអនុញ្ញាតជំរាបដល់មានប្រសាសន៍ពីលោកទាវលោកមានប្រសាសន៍ថាការដែលឆាកប្រឡងរដោះគ្រោះថ្នាក់នេះមានត្រឹមត្រូវគឺតែបងប្អូនកើតទេក្នុងនោះមានអគ្គមហាឧបាសិកាពុទ្ធសាសនុបឋមអុកសុផនដែលមានវិជន84ឈានចូល85ឆ្នាំនេះដែលធ្វើនឹងហើយនឹងលោកជំទាវបណ្ឌិតអុកម៉ាលីបាទឯកឧត្តមមាបណ្ឌិតមាឈឿនព្រឹទ្ធមហាឧបាសិកាពុទ្ធសាសនុបឋមអុកសភ័យនាឯកឧត្តមនាយឧត្តមសេនីយ៍ម៉ៅសុផាន់និងលោកជំទាវអុកឧទ្ធីបាទលោកស្រីអុកផានិងលោកគុណហេងលោកជំទាវអុកតារានិងឯកឧត្តមរៀមទឹកលោកអុកសំឯកឧត្តមអុកសំណាងនិងលោកជំទាវជុំផាន់យ៉ានិងលោកស្រីអុកលីសុបញ្ញាលោកម៉ៅសុផលនិងអ្នកស្រីសរឿនមកប្រកាសបាទជាងហើយចាំឆ្លើយព្រមគ្នាណាយើងកាត់គ្រោះហើយអភិវនាថាអរហង្គអរហង្គគ្រប់គ្រប់គ្នាណាស្ងៀមស្ងាត់ឥឡូវយើងកាត់គ្រោះហើយថ្វាយដល់សម្ដេចណាជាអម្ចាស់និងសម្ដេចព្រះមេគុណព្រមទាំងអនុគុណនិងមេព្រះចៅអធិការឥឡូវក្រុមគ្រួសារកូនចៅ Samma សាធុសាធុសាធុជាយន្តទុពវាំងជាយន្តទុពវាំងជាយន្តទុពវាំងសាធុទេវីកន្ធានិវេទយងសម្ពេលោកមេយេសត្តាជីវន្តាទុមមេចេតសាទេហិរិអោតបសម្បណ្ណាសុខធម្មទវិចរេសូមបានបុណ្យកុសលមួយចំណែកធំការទូប្រឡងសូមជើញឡើងទៅរៀបចំរាប់បាតសូមអនុមោទនាពិធីរាប់បាតចាប់ផ្ដើមសូមរតនានិមន្តសម្ដេចជាអម្ចាស់ នមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាំងសភគវៈតោអរហតោសម្ពុទ្ធស្សៈនមោតាំងសភកម្មពុទ្ធស្សៈកុសលាធម្មាអកុសលាធម្មាអភិយកតា បាយណាយើងសង្កេតឃើញព្រះវត្តមានវត្តមានព្រះមហាឧបាសិការួមទាំងបណ្ឌិតលោកជំទាវបណ្ឌិតឯកឧត្តមបណ្ឌិតកូនចៅកូនក្មួយជួយធ្វើបុណ្យអោបស្ទប់លើកស្ទួយជួយការងារបុណ្យទានខ្ញុំមានឃើញតាំងពីម្សិលម្សិលមួយថ្ងៃមកជួយមើលខុសត្រូវចាត់ចែងបែងចែករំលែកចេញបំពេញកុសលរៀងរៀងខ្លួនដោយម្នាក់ម្នាក់សស្រាក់សស្រើមមិនមើលមិនណាំគ្នាល្អណាស់ហ្នឹងហើយស្រស់គ្នាល្អណាស់ល្អណាស់ខ្ញុំចាស់ថ្លៃខ្ញុំសូមសរសើរដោយស្មោះអស់ពីដួងចិត្តហើយនេះការធ្វើបុណ្យនេះមានរបៀបរៀបរយណាស់វិន័យថ្លៃថ្នូរល្អណាស់ស្រគត់ស្រគំស្រស់ស្រាយមែនសប្បាយមែនប៉ុន្តែរបៀបថ្លៃថ្នូរស្រគត់ស្រគំរុំទុំល្អហើយរលូនគ្មានមានវិផលឆ្ងល់សៅមងម្ដងណាឡើយទាំងពីម្សិលមិញចូលរោងរហូតទល់គ្នានឹងគ្រាព្រឹកនេះសិតសឹងតែអិសរជនជាន់ខ្ពស់យ៉ាងឯកឧត្តមនេះឧត្តមសេនីយ៍ម៉ៅសុផាន់លោកបានរៀបចំលោកជំទាវបណ្ឌិតលោកជំទាវឯកឧត្តមបណ្ឌិតរួមទាំងក្រុមគ្រួសារកូនក្មួយទាំងអស់សិតតែគោរពប្រណិប័តមហាអគ្គមហាឧបាសិកានឹងល្អណាស់ចាស់ថ្លៃនឹងជាកិច្ចបញ្ចប់នៅក្នុងគណៈនេះដែរក៏យើងខ្ញុំព្រះអាចារ្យសូមការខន្តីអភ័យទោសរាល់កំហុសឆ្គងមិនទំនងត្រង់ណាដោយកាយដោយវិចារចិត្តក្តីធម្មតាបុរាណលោកបានពោលថាពោះដោយខ្លួនក្បួនដោយវត្តការចេះចាំស្ទាត់បត់ខុសគ្នាគឺក្រឹកគឺក្រែងស្ដាប់ឮព្រឺសបុលណោះបុណ្យនេះដូចជាប្លែកចម្លែកអារម្មណ៍ណាហ្នឹងហើយដូចជាមិនត្រឹមផ្អើលតែមនុស្សទេសំបីតែទេវតាកាឡាខ្លួនចុះមកទទួលមគ្គផលដល់ដៃថ្ងៃនេះដែរសូមឲ្យរួចចាក់ទុកទោសគ្រោះថ្នាក់ឧបសគ្គជំងឺនឹងកាត់រោគាជាធិទាំងបានបានសូមឲ្យបវាសវិនិច្ឆ័យចាយអន្តរាយទៅដល់នៅសេចក្តីសុខសេចក្តីចម្រើនដល់ក្រុមគ្រួសារអគ្គមហាឧបាសិកាបងបងថ្លៃប្អូនថ្លៃប្អូនបង្កើតក្មួយចៅកើតចៅវសាក្មួយបង្កើតរួចវសាក្តីណានៅចិត្តក្តីនៅឆ្ងាយក្តីបានមកក្តីមិនបានមកក្តីមេត្តាផលបុណ្យនេះផ្សព្វផ្សាយទៅដល់លោកសូមឲ្យជួបភពជំពប់តែជ័យជោគឈ្នះអស់ទុក្ខសោករោគចាស់ថ្មីកិច្ចការសារពើធ្វើអ្វីសូមសុខសួស្តីសិរីមង្គលវិបុលសុខសពទិនទិវីរាត្រីកុំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនាអនុមោទនាបុណ្យរាប់បាត108ព្រះអង្គគ្រប់គ្រប់គ្នាលោកអើយអនុមោទនាសូមអរគុណនិងអរគុណសម្រាប់កម្មវិធីរាប់បាតពិស្ដាតារាប់បាតប្រសង់ចំនួន108ព្រះអង្គនៅក្នុងពេលនេះយើងសន្មតទៅចប់ដោយបរិបូរណ៍ហើយសូមគោរពជូនពរជ័យជាថ្មីម្ដងទៀតដោយគុណានុភាពទេជានុភាពពលានុភាពនៃគុណព្រះរតនត្រ័យគឺពុទ្ធធម៌និងព្រះសង្ឃរួមទាំងវត្ថុស័ក្តិសិទ្ធិក្នុងលោកដែលមានប្របាទកវេរៈមួយប្របាទថតថតរថៈរូបខៈវរលហកៈមួយដែលជាស្ដេចនៃទេវតា អាយន្តទ្វេថសមាគមេក៏សូមគោរពយាងនឹងអញ្ជើញមកកាន់ចិត្តសន្ធិដ្ឋទីនេះដើម្បីទទួលមគ្គផលឲ្យដល់គ្រប់ដៃថ្ងៃនេះចុះ សូមប្រកាសជម្រាបដល់កូនចៅតាមមកយើងទូទាំងអស់បងប្អូនទាំងអស់បងប្អូនទាំងអស់ព្រឹកមិញនេះថ្ងៃម៉ោង8កន្លះថ្ងៃ22ខែធ្នូឆ្នាំ2025ក្រោយពីបុណ្យអ៊ំមកបុណ្យរបស់យើងខ្ញុំទាំងអស់គ្នាមកអ៊ំបានប្រមូលបច្ច័យកូនចៅតែគេចូលដល់បាន20000យកទៅជូនសម្បត្តិភូមិមុខមានលុយនោះ20000មានបន្លែមានផ្លែឈើហើយនឹងភេសជ្ជៈដឹកទៅពីឡានពីឡានកັບឲ្យនរណានឹងមកដឹកអ៊ំឲ្យឯកភាពឲ្យនរណានឹងមកដឹកឲ្យឡានអ៊ំជូនទៅទៀតមានមីទឹកហើយទឹកផ្សិតភេសជ្ជៈអីសល់អីជូនទាំងអស់នឹងកម្មាអីសល់តែ200ជាងអីដល់អ៊ំជូនទៅសម្បត្តិមុខទាំងអស់នឹងប្រាក់ដែលកូនក្មួយកូនចៅទាំងអស់ញាតិទាំងអស់ចូលរួម20000ដុល្លារនឹងអ៊ំជួយទៅស្មាតពុកពុកចឹងសូមកុសលផលបុណ្យដែលកូនចៅបានចូលនឹងសូមអនុមោទនាទទួលកុសលផលបុណ្យបានទាំងអស់គ្នាបានបុណ្យស្មើស្មើគ្នាសូមឲ្យរួចដល់កូនចៅតាមឲ្យទូទាំងអស់នឹងប្រកបដោយពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិបដិបីឃ្លៀឃ្លាតឡើយហើយប្រាថ្នាយ៉ាងណាណាសម្រេចដោយសេចក្តីប្រាថ្នាមានសម្ដាងល្អមានសុខភាពល្អជួបតែមហាលៀបមហាជ័យជារៀងរហ័សដល់ជារៀងរដល់រាតរៀងទៅអមោទនាបុណ្យ បាទសូមអនុមោទនាអរទិសទានបញ្ចប់លោកចាទាំងអស់គ្នាអាកាសត្ថាអរគុណភ្លេងវន្តមហធិកាបញ្ញណោអនុមោទន្តចេរាំងរាខន្តសាសនាបុណ្យកុសលដែលខ្ញុំធ្វើហើយព្រះគុណហើយអូនទើផលនេះណាជូនមេត្តាបិតាខ្ញុំទានឲ្យបានដល់ទោះមណ្ឌលឆ្ងាយយ៉ាងណាកូនចៅទាំងអស់គ្នាបានបូជាជូនទៅអងយ៉ាងកេញជាកុសលកម្មកតញ្ញកិរិយ៉ាងមមកាទេសូមអនុមោទនាអនុមោទនាបុណ្យពិធីបុណ្យរាប់បាតគ្រប់គ្រប់គ្នាលោកអើយអនុមោទនាសូមអញ្ជើញចេញទៅក្រៅលែងសត្វស្លាបលែងចាបសូមអញ្ជើញបានជេវទិញពីឈ្មួញហ្នឹងមកវិញដើម្បីលែងឲ្យរួចខ្លួនដើម្បីឲ្យមានសេរីភាពរស់នៅជាក្រុមគ្រួសារជាគ្រួសារនៃបាក់សាបាក់សីហ្នឹងឲ្យជុំគ្នាជាតិក្រោយជាតិណាណាកុំឲ្យព្រាត់ប្រាសនិរាសគ្នាទៀតហើយសូមឲ្យមានសេរីភាពជាពិសេសសូមឲ្យប្រទេសជាតិមាតុភូមិយើងមានសុខសន្តិភាពសេរីភាពវឌ្ឍនភាពនិងក្រុមគ្រួសារយើងហ្នឹងបាទសូមទេវតានឹងចាបនឹងនាំកម្មពៀវរាប្រៃទុកទោសគ្រោះថ្នាក់ឧបសគ្គចង្រៃនឹងសូមឲ្យបវិសវិនិច្ឆ័យពីខណ្ឌសន្តានហើយសូមឲ្យមានសុខភាពល្អបវររុងរឿងរឹងមាំដើម្បីមើលបងប្អូនយើងមើលប្អូនប្អូនមើលកូនមើលក្មួយយើងតទៅទៀតសូមពលឹងវិញ្ញាណខណ្ឌពពកវិរៈជននិងទេវតារក្សានៅចក្រឡោកទាំងបាលទាំង4មកកាន់ចិត្តសន្ធិដ្ឋនៅចាបទាំងអស់នេះសូមឯងរួចចាក់ទុកទោសចុះបើមានទោសពីអ្វីសូមរំដោះគ្រោះថ្នាក់ចាប់ពីពេលនេះតទៅទុក្ខបត្តាចនិតទុក្ខាភិយាបត្តាចនិភិយាសោកបត្តាសោកាហោនទសព្ពេពិបានិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអងសព្ពេបរតិមាយតិសាយសត្តាអវេរិយសកៃហោនទុសព្ពេបរតិមាយអនុទិសាអវេរិយសុខៃហោនទុសព្ពេតខិណាយតិសាយសត្តាអវេរិយ សុខៃហោនតុសព្វេធិមាយតិសាយសត្តាវេរិយសុខៃហោនសត្តាអវេរិយហោនតុសុខសិតាហោនតុនិតទុក្ខាហោនតុអព្យាបជាហេតាសន្តោសព្វពុរិសាលោកេទេវធម្មាទវេចរេជាយន្តុភវាំងជាយន្តុភវាំងជាយន្តុភវាំងសត្វទាំងឡាយមានសេរីភាពហើយប្រទេសជាតិមាតុភូមិបានសុខសន្តិភាពពេញលេញហើយសូមឲ្យប្រជាពលរដ្ឋប្រជារាស្ត្រខ្មែរទាំងអស់បានសេចក្តីសុខគ្រប់គ្រប់គ្នាសូមអរគុណនិងអរគុណកម្មវិធីបុណ្យបានស្ដារឆ្លងរាប់បាតឆ្លងចុងបញ្ចប់នឹងធ្វើអភ័យសត្វលែងសត្វចំនួន200ក្បាលនិងចំនួន4ទ្រុងនេះបានចប់វិបរិបូរណ៍សូមថ្លែងអំណរគុណនិងអរគុណចំពោះវត្តមានប្រវត្តិមានឯកឧត្តមលោកជំទាវអ្នកអង្គញាលោកអង្គញាលោកលោកស្រីទាំងអស់បានប្រកបដោយពុទ្ធពរទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិធានៈរៀងរៀបដរាបទៅកុំបីបែកបែប្រែក្លាយជាប្រការៈដទៃឡើយ។